បាទយើងមកបន្តវីដេអូទៀតគឺការបាទរៀនបដូរមុំ បានន័យថាយើងបាទបដូរពីដឺក្រេបាទបដូរមុំពីដឺក្រេទៅជារ៉ាត់យ៉ង់អញ្ចឹងបាទគ្នាយើងដែលមិនទាន់ចេះបដូរបាទអាចមើលវីដេអូលោកគ្រូនេះទៅក៏ចេះបដូរហើយណាមិនពិបាកទេស្រួលបាទយើងមើលគ្នាយើងមើលណាដើម្បីបដូរមុំពីបាទដឺក្រេចឹងអានេះ30ដឺក្រេបាទ45ដឺក្រេបាទ150ដឺក្រេឲ្យទៅជារ៉ាត់យ៉ង់គ្នាយើងធ្វើបាទបែបណាចឹងនៅកន្លែងនេះលោកគ្រូយកបាទ30ដឺក្រេមួយមុនចុះបើចង់បំបែកទៅជារ៉ាត់យ៉ង់ណាអញ្ចឹងគ្នាយើងមើលបាទគេបាននៅកន្លែងនេះបើយើងបំបែកពី30ដឺក្រេទៅជារ៉ាត់យ៉ង់បាទគ្នាយើងអាចទៅសេបានទៅជាបាទ30ដឺក្រេបាទស្មើជាមួយនឹងបាទផាយយើងបដូរទៅជាបាទបដូរទៅជារ៉ាត់យ៉ង់គ្នាយើងយក30ដឺក្រេនេះបាទ30នេះណាគ្រូដាក់ដឺក្រេទេ30បាទគុណជាមួយនឹងផាយនៅលើ180បាទដឺក្រេប៉ុន្តែដឺក្រេដឺក្រេវាអស់ឲ្យបាច់សេក៏បានដែរនេះយើងណាអញ្ចឹងកន្លែងនេះឃើញទេនៅពេលដែលយើងចាប់ផ្ដើមសម្រួលនៅកន្លែងនេះបាទគ្នាយើងនឹងឃើញទៅជារ៉ាត់យ៉ង់បាទឃើញប្រមាណបាទយើងសម្រួលទៅយក30សម្រួលជាមួយនឹង80វាឃើញផាយលើប៉ុន្មានទេយើងបាទផាយលើផាយលើ6ណាផាយលើ6បាទរ៉ាត់យ៉ង់បាទរ៉ាត់យ៉ង់ឬក៏គ្នាយើងទៅសេតែផាយលើ6ទៅទេក៏បានដែរបាទក៏អានថាបាទរ៉ាត់យ៉ង់ដែរបាទមួយទៀតគ្នាយើងមាន45ចឹង45បំបែកទៅជាបាទរ៉ាត់យ៉ង់គ្នាយើងយក45គុណនឹងប្រមាណនេះយើងបាទ45គុណជាមួយនឹងផាយលើបាទ180ដូចគ្នាទេបាទ180ដឺក្រេបាទអញ្ចឹងកន្លែងនេះគ្នាយើងសម្រួលវាទៅឃើញប្រមាណនេះយើងបាទផាយលើមែនបាទសម្រួល45ជាមួយអានេះដូចជា4នេះបាទ4 5 20បាទ4 5 20 24 16បាទ80អញ្ចឹងផាយលើ4គ្នាយើងណាផាយលើ4អញ្ចឹងកន្លែងនេះឃើញផាយលើ4គ្នាយើងសម្រួលខ្លួនឯងក៏បានដែរណាសម្រួលយកបាទ45សម្រួលអានេះទៅឃើញហើយអញ្ចឹង180សម្រួលនឹង45ដូចជាឃើញ4ណាបាទទៅមួយទៀតបាទ150បាទគ្នាយើងយក150មកបាទបដូរទៅជាបាទរ៉ាត់យ៉ង់អញ្ចឹងគ្នាយើងអាចបដូរទៅជារ៉ាត់យ៉ង់បានបាទដោយយក150បាទដឺក្រេនេះបាទគុណជាមួយនឹងប្រហែលនេះយើងបាទគុណជាមួយនឹងផាយនៅលើ180អានឹងយើងបដូរពីដឺក្រេទៅជាបាទរ៉ាត់យ៉ង់យើងចង់យកបាទ45បដូរទៅជារ៉ាត់យ៉ង់នេះយើងគុណថែមផាយលើ180ទៅហើយសម្រួលចង់បដូរ150ដឺក្រេនេះទៅជាបាទមុំនៅគិតជារ៉ាត់យ៉ង់គ្នាយើងគុណជាមួយនឹងបាទអឺ150គុណជាមួយនឹងផាយលើ180ទៅហើយសម្រួលទៅគ្នាយើងឃើញបាទនេះសម្រួលទៅឃើញបាទ5នៅលើ5ផាយបាទនៅលើ6បាទរ៉ាត់យ៉ង់ណាប៉ុណ្ណឹងណាបាទនេះយើងសម្រួលទៅឃើញប៉ុណ្ណឹងបាទអញ្ចឹងសម្រាប់វីដេអូនេះលោកគ្រូក៏បាទមានប៉ុណ្្នឹងទេបាទសម្រាប់ចែករំលែកទៅដល់បាទគ្នាយើងដែលតាក់ទងជាមួយនឹងការបដូរមុំពីដឺក្រេទៅជាបាទរ៉ាត់យ៉ង់ជាមួយនឹងការបាទបដូរមុំពីបាទពីវីដេអូមុនលោកគ្រូបដូរមុំពីរ៉ាត់យ៉ង់មកជាដឺក្រេពីដឺក្រេមកជារ៉ាត់យ៉ង់ណាអញ្ចឹងក្នុងវីដេអូនេះលោកគ្រូបដូរពីរ៉ាត់យ៉ង់ទៅជាដឺក្រេវិញបាទបច្រាស់គ្នាបន្តិចអញ្ចឹងតើដើម្បីបដូរមុំពីបាទរ៉ាត់យ៉ង់ទៅជាដឺក្រេបាទចំពោះគ្នាយើងដែលមិនទាន់បាទចេះបដូរមុំអញ្ចឹងគ្នាយើងបាទមកមើលវីដេអូនេះបន្តិចទៅចេះហើយបាទស្រួលស្រួលងាយងាយណាអញ្ចឹងគ្នាយើងមើលគ្នាយើងចង់បដូរមុំដែលបាទផាយលើ5នេះដែលគិតជារ៉ាត់យ៉ង់ទៅជាដឺក្រេបាទគ្នាយើងស្រួលទេបាទយើងចង់បដូរវាយើងគុណគាត់តែយើងបាទយកកន្លែងនេះបាទយកផាយនៅលើ5នេះបាទទៅគុណជាមួយនឹងអីនេះយើងកន្លែងនេះបាទគិតជាដឺក្រេបាទគ្នាយើងគុណជាមួយនឹងបាទ180នៅលើបាទផាយវិញមកចឹងយើងចង់បំបែកពីរ៉ាត់យ៉ង់ទៅជាដឺក្រេនេះយើងយកបាទមុំដែលគិតជារ៉ាត់យ៉ង់ហ្នឹងបាទផាយលើ5នេះទៅគុណជាមួយនឹង180នៅលើផាយបាទគ្នាយើងគុណទៅអានេះផាយនឹងផាយសម្រួលចោលអស់ហើយអស់ហ្នឹងគ្នាយើងថានេះបន្តមកយក180មកចែកនឹង5មកគ្នាយើងឃើញមែនបាទយើងចែកទៅឃើញហើយឃើញមែនបាទឃើញ36បាទដឺក្រេណាខ្នាតគិតជាដឺក្រេបាទស្រួលណាអត់ពិបាកបាទគ្នាយើងចង់បំបែកបាទ2ផាយនៅលើ3បាទរ៉ាត់យ៉ង់នេះទៅជាដឺក្រេបាទគ្នាយើងគ្រាន់តែយក2ផាយនៅលើ3បាទនេះស្មើជាមួយនឹងបាទ2ផាយលើ3នេះបាទទៅគុណជាមួយនឹង180នៅលើផាយដើម្បីបែកទៅជាដឺក្រេនេះយើងគុណថែមប៉ុណ្នេះមកបាទផាយយើងសម្រួលចោលអស់ហើយណាអស់ហើយអញ្ចឹងនៅសល់បាទគ្នាយើងមើលអានេះបាទគ្នាយើងយកវាទៅសម្រួលអានេះដូចជាសល់60 យក180មកសម្រួលជាមួយនឹង3សល់60 60គុណនឹង2ឃើញ100បាទ20ដឺក្រេនេះណាបាទបន្តមកទៀតយើងមើល3ផាយដែល3ផាយនេះខ្នាតវាគិតជារ៉ាត់យ៉ង់បាទ3ផាយរ៉ាត់យ៉ង់អញ្ចឹងយើងបំបែកវាទៅជាចង់បំបែកវាទៅជាដឺក្រេហើយយើងយក3ផាយទៅគុណជាមួយនឹងបាទ180លើផាយទៅបាទលោកគ្រូបាន3ផាយបាទគុណជាមួយនឹង180បាទនៅលើផាយអញ្ចឹងកន្លែងនេះសម្រួលផាយចោលអស់ហើយអញ្ចឹងចម្លើយឃើញបាទគុណអានេះគុណ3បញ្ចូលណាព្រោះផាយនេះអស់យើងប្រកាសទៅយកនេះគុណអានេះហើយបាទយើងឃើញ0បាទ4បាទត្រា2 5អញ្ចឹងនេះតកតងជាមួយនឹងការបំបែកបាទពីមុំដែលគិតពីរ៉ាត់យ៉ង់បាទទៅជាដឺក្រេបាទក៏មិនពិបាកដែរសម្រាប់បាទវីដេអូនេះលោកគ្រូលើកឡើងយកទៅប៉ុណ្្នឹងទេបាទសម្រាប់បញ្យល់ទៅដល់បាទគ្នាយើងបាទបងប្អូនជាពិសេសទី11ណាអរគុណច្រើនណាស់បងប្អូនសម្រាប់វីដេអូនេះបាទ។